ក្មេងប្រុសវ័យ5ឆ្នាំម្នាក់ហ៊ានស្ពាយកុំព្យូទ័រយកទៅឲ្យប៉ានៅការិយាល័យចម្ងាយរាប់គីឡូនេះជា challenge របស់ប៉ាម៉ាក់នៅសិង្ហបុរីតោះយើងទៅដឹងទាំងអស់គ្នានៅពេលដែលបងស្រីម្នាក់និយាយទូរស័ព្ទជាមួយនឹងស្វាមីរបស់គាត់ថាតើបងត្រូវការកុំព្យូទ័របន្ទាន់មែនទេឥឡូវមែនចុះកុំព្យូទ័ររបស់បងទុកនៅកន្លែងណាស្រាប់តែកូនឮហើយក៏ក្រោកទៅយកកុំព្យូទ័រប៉ាមកបង្ហាញម៉ាក់ភ្លាមបងស្រីបានប្រាប់កូនគាត់ថាកូនឯងត្រូវយកកុំព្យូទ័រនេះទៅឲ្យប៉ានៅឯក្រុមហ៊ុនកូនចាប់ផ្ដើមភ្ញាក់ផ្អើលហើយនិយាយថាខ្ញុំត្រូវតែយកកុំព្យូទ័រទៅឲ្យប៉ាមែនជាការប៉ុណ្ណាក្មេងប្រុសម្នាក់នេះមានឈ្មោះណាថាណាអែលអាយុ5ឆ្នាំហើយណាថាណាអែលត្រូវយកកុំព្យូទ័រនេះទៅឲ្យប៉ានៅឯក្រុមហ៊ុនហើយនេះគ្រាន់តែជា challenge សាកល្បងភាពតស៊ូរបស់ក្មេងប្រុសម្នាក់នេះតែប៉ុណ្ណោះហើយនេះគឺជាផែនទីដែលណាថាណាអែលត្រូវយកកុំព្យូទ័រទៅឲ្យប៉ារបស់គាត់ត្រូវដើរទៅចំណតឡានក្រុងចម្ងាយ400ម៉ែត្រហើយត្រូវធ្វើដំណើរតាមរថភ្លើងរាប់គីឡូដើម្បីទៅដល់ downtown បន្តមកទៀត Nathanael ត្រូវដើរទៅ Marina One ប្រហែលជា200ម៉ែត្រទៀតដើម្បីយកកុំព្យូទ័រទៅឲ្យប៉ារបស់គាត់នៅពេលដែល Nathanael ឮបែបនេះក៏ចាប់ផ្ដើមយំសុំម៉ាក់មិនទៅវិញប៉ុន្តែបើទោះបីជាយ៉ាងណាក្តីក៏ក្មេងប្រុសម្នាក់នេះនៅតែពុះពៀដែរបន្ទាប់មករូបគេក៏បានរៀបចំខ្លួនស្អាតបាតដោយស្ពាយកុំព្យូទ័រទៅជាមួយដែលចេញពីម៉ាក់មិនទាន់បានប៉ុន្មានផងក្មេងប្រុសម្នាក់នេះចាប់ផ្ដើមយំរកម៉ាក់ក៏ព្រោះតែរូបគេមិនធ្លាប់ដើរម្នាក់ឯងទេសូមបញ្ជាក់បន្តិចបងប្អូន challenge នៃការដើររបស់ Nathanael មានអ្នកតាមការពារសុវត្ថិភាពចំនួន12នាក់ផងដែរប៉ុន្តែពួកគេសុទ្ធតែបន្លំខ្លួនជាមនុស្សសាមញ្ញនឹងការពារនិងថតរាល់សកម្មភាពរបស់ Nathanael អូខេបន្ទាប់ពី Nathanael យំអោបម៉ាក់រួចមកម៉ាក់របស់ Nathanael បានលើកទឹកចិត្ត Nathanael ឲ្យមានសេចក្តីក្លាហាននិងមានកម្លាំងចិត្តដើម្បីយកកុំព្យូទ័រទៅឲ្យប៉ាបន្ទាប់ពីរូបគេតាំងចិត្តរួចមកដើមបានបន្តិចអស់រយៈពេល2នាទីរូបគេក៏បានសម្រាករូបគេក៏ត្រឡប់មកផ្ទះវិញដោយមានសេចក្តីហត់នឿយនិងមានភាពភ័យខ្លាចមែនទែនប៉ុន្តែដោយសារតែពាក្យសន្យាជាមួយនឹងម៉ាក់ថាត្រូវតែយកកុំព្យូទ័រទៅឲ្យប៉ា Nathanael បានព្យាយាមម្ដងទៀតថារូបគេអាចធ្វើបានរូបគេក៏បានដើរឡើងឡានក្រុងហើយចុះពីចំណតឡានក្រុងរួចរូបគេក៏បានជិះរថភ្លើងដើម្បីធ្វើដំណើរទៅ office របស់ប៉ារបស់គេហើយរូបគេបាននិយាយថាអូនេះគឺជាលើកដំបូងហើយសម្រាប់ខ្ញុំវាពិតជាសប្បាយមែនទែននៅពេលដែល Nathanael កំពុងតែរង់ចាំរថភ្លើង Nathanael បានសួរអ៊ំប្រុសម្នាក់ថាតើរថភ្លើងនឹងចេញដំណើរទៅ downtown នៅពេលណាអ៊ំប្រុសជាអ្នកតាមប្រមាញ់រាល់សកម្មភាពរបស់ Nathanael បាននិយាយថា1នាទីទៀតណាក្មួយប៉ុន្តែ Nathanael មិនដឹងទេថាអ៊ំប្រុសម្នាក់នោះគឺជាអ្នកតាមការពារនិងតាមថតរូបគេនោះទេកំឡុងពេលដែល Nathanael ជិះរថភ្លើងម្នាក់ឯងរូបគេហាក់បីដូចជាសប្បាយចិត្តជាខ្លាំងហើយរូបគេបានបើកសៀវភៅអានហើយអានយ៉ាងមានក្តីសុខទៀតផងបន្តមកទៀតរូបគេក៏បានទៅដល់ក្រុមហ៊ុនរបស់ប៉ាគេនិងរងចាំប៉ាគេចេញមកជួបហើយ Nathanael បានដេករងចាំតែម្ដងបន្ទាប់ពីរូបគេបានជួបប៉ាក៏បានយកកុំព្យូទ័រឲ្យប៉ាគេហើយនិយាយសួរសុខទុក្ខប៉ារបស់គេទៅហើយនៅក្នុងសាច់រឿងនេះខ្ញុំបានរៀននៅមេរៀនចំនួន3គឺមេរៀនទី1បង្រៀនកូនឲ្យមានភាពតស៊ូនិងមានភាពក្លាហានបងប្អូនគ្រប់គ្នាត្រូវតែបណ្ដុះកូននៅការតស៊ូភាពក្លាហានទាន់ពួកគេនៅក្មេងកុំបង្រៀនឲ្យកូនខ្លាចដោយ Nathanael អញ្ចឹងរូបគេនៅក្មេងបើទោះបីជារូបគេគិតថាមិនអាចទៅរួចទេប៉ុន្តែមានកម្លាំងចិត្តពីប៉ាម៉ាក់ចាំជួយជ្រោមជ្រែងទើបរូបគេអាចស្គាល់រសជាតិនៃវិធីនៃការដើរមួយនេះសេចក្តីក្លាហានរបស់រូបគេបានដុសចេញមកហ៊ានស៊ូហ៊ានជិះរថភ្លើងម្នាក់ឯងជាដើមមេរៀនទី2បង្រៀនកូនឲ្យចេះគោរពអ្នកដទៃបងប្អូនឃើញហើយរាល់សកម្មភាពរបស់ Nathanael ដើរគឺរូបគេតែងតែគោរពចេះអនុគ្រោះនិងចេះសុំទោសរាល់កំហុសឆ្គងរបស់រូបគេបានធ្វើមេរៀនទី3បង្រៀនកូនឲ្យមានទំនាក់ទំនងជាមួយអ្នកដទៃនៅពេលដែល Nathanael រងចាំរថភ្លើងនិងជិះរថភ្លើងរូបគេក្មេងមែនប៉ុន្តែហ៊ានសួរនាំអ្នកដទៃដោយសេចក្តីគោរពនេះជាមេរៀនដែលខ្ញុំបានរៀនពីវីដេអូមួយនេះចុះបងប្អូនវិញតើបងប្អូនរៀនបានអ្វីខ្លះពីវីដេអូមួយនេះសូមអរគុណ Daddy Rod ពីកម្មវិធីវិថីក្របពូជ